បងអានយកគ្រូគ្រៀបសួរប្រិមិត្តអ្នកស្ដាប់ជាទីមេត្រីបាទសូមស្វាគមន៍មកកាន់ Channel របស់ខ្ញុំទៀតហើយបាទសូមតាមដាននៅអត្ថបទដូចតទៅ Covid 19ធ្វើឲ្យវិស័យទាំងអស់ត្រូវបានជាប់កាំងតែវិស័យមួយមកមេញឹកជាងគេគឺវិស័យលក់ក្រាមម្ឈូស Covid 19ធ្វើឲ្យវិស័យសកម្មស្ទើរតែទាំងអស់នៅជុំវិញពិភពលោកជាប់កាំងដោយសារតែប្រទេសខ្លះដាក់ក្នុងអសន ដំបងអឺរ៉ុបនិងអាមេរិករងគ្រោះខ្លាំងជាងគេដោយមានអ្នកឆ្លងជំងឺ Covid និងស្លាប់ច្រើនជាងគេប៉ុន្តែមានវិស័យតែមួយគត់ដែលធ្វើការទាំងយប់ទាំងថ្ងៃនោះគឺឧស្សាហកម្មមច្ចុះនៅអឺរ៉ុបជាពិសេសគឺប្រទេសបារាំងកម្មក online ផលិតមឈូមួយថិដ្ឋនៅខាងកើតរបស់ប្រទេសបារាំងក្រុមកម្មកកបម្រើការតម្រូវឲ្យធ្វើការថៃម៉ោងគណៈដេតិភាសម្ឈូនៅអឺរ៉ុបមានការគំណាំងខ្លាំងវាជារឿងក្រៀមក្រំបំផុតគណៈជំងឺកូវីដ19ស្លាប់ការឡើងជាបន្តបន្ទាប់មិនថានៅក្នុងប្រទេសបារាំងប៉ុណ្ណោះទុទេគឺពេលពេញដំបានអឺរ៉ុបនិងជុំវិញពិភពលោកផងដែរលោក Emmanuel Macron អគ្គនាយករោងចក្រផលិតម្ឈូបានបញ្ជាក់ថាដោយសារតែជំងឺរាតត្បាតយើងក៏សម្រេចចិត្តផលិតម្ឈូ4ប្រភេទប៉ុណ្ណោះបច្ចុប្បន្ននេះកម្មករបើការថែមម៉ោងដើម្បីបំពេញតាមដំណើរការទីផ្សារជាធម្មតាមុនមកឧស្សាហកម្មក្តាមម្ឈូធ្វើម្ឈូ15ប្រភេទលក់នៅលើទីផ្សារតាមគេហទំព័រ Wikipedia Media នៅថ្ងៃទី12ខែមេសាបានចេញផ្សាយនៅប្រទេសបារាំង virus covid 19ឆ្លងមនុស្សសរុបចំនួន9 93790នាក់ក្នុងនោះបាត់បង់ជីវិត13532នាក់និងជាសះស្បើយ26391នាក់ជាសះស្បើយឡើងវិញ